សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំបារម្ភប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាទីបំផុតវៀតណាមរកឃើញអ្នកឆ្លងវីរុសកូវីដ-19ថ្មី3ករណីធ្វើឲ្យចំនួនសរុបកើនដល់8នាក់ចា៎តែមុនចូលអត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe ដូចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអាជ្ញាធរវៀតណាមបានទទួលស្គាល់ពីការឆ្លងវីរុសកូវីដ-19ថ្មី3ករណីបន្ថែមទៀតធ្វើឲ្យចំនួនអ្នកឆ្លងសរុបនៅទូទាំងប្រទេសកើនដល់8នាក់ចាអនុបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅព្រឹកថ្ងៃច័ន្ទទី3ខែកុម្ភៈឆ្នាំ2020នេះចាបើតាមក្រសួងសុខាភិបាលវៀតណាមវីរុសកូវីដ-19ថ្មីត្រូវបានរកឃើញក្នុងខ្លួនមនុស្ស3នាក់នៅលើជើងហោះហើរតែមួយពីទីក្រុងវូហានប្រទេសចិនចាមកកាន់ប្រទេសវៀតណាមហើយពួកគេធ្លាប់មានប្រវត្តិទាក់ទងយ៉ាងជិតស្និទ្ធជាមួយអ្នកជំងឺ3នាក់មុនចាដែលត្រូវបានគេធ្វើតេស្តរកឃើញថាបានឆ្លងវីរុសកូវីដ-19កាលពីថ្ងៃទី30ខែមករាចាបច្ចុប្បន្នខេត្តចំនួន4ក្នុងចំណោមខេត្តទាំង63របស់វៀតណាមត្រូវបានគេអះអាងថាមានករណីឆ្លងវីរុសកូវីដ-19ហើយកាលពីថ្ងៃសៅរ៍សប្តាហ៍មុនទីក្រុងហាណូយក៏បានប្រកាសភាពអាសន្នផ្នែកសុខាភិបាលព្រមទាំងអះអាងថាខ្លួននឹងបញ្ឈប់រាល់ការហោះហើរទៅនឹងមកពីប្រទេសចិនជាបណ្ដោះអាសន្នផងដែរជាគួរបញ្ជាក់ថាអាជ្ញាធរសុខាភិបាលរបស់ចិនបានប្រកាសឲ្យដឹងនៅព្រឹកថ្ងៃច័ន្ទនេះថាចំនួនមនុស្សអ្នកស្លាប់ដោយសារវីរុសកូវីដ-19ថ្មីបានកើនឡើងដល់361អ្នកហើយនិង17,209អ្នកបានឆ្លងហើយក្នុងនោះ475អ្នកបានចាសសន្ទូត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យក្រោយជាសះស្បើយចាខាងក្រោមនេះគឺជាតួលេខនៃចំនួនអ្នកស្លាប់និងឆ្លងវីរុសកូវីដ-19នៅតាមប្រទេសនិងតំបន់នានាទូទាំងពិភពលោកចាមួយប្រទេសចិនឆ្លង14,380ករណីនិងបាត់បង់ជីវិត304អ្នក2%ទីក្រុងហុងកុង14ករណីឆ្លង3%ទីក្រុងម៉ាកាវ7ករណីឆ្លង4%កោះតៃវ៉ាន់10ករណីឆ្លង5%ប្រទេសជប៉ុន20ករណីឆ្លង6%ប្រទេសថៃ19ករណីឆ្លង7%ប្រទេសសិង្ហបុរី18ករណីឆ្លង8%ប្រទេសកូរ៉េខាងត្បូង15ករណីឆ្លង9%ប្រទេសអូស្ត្រាលី12ករណីឆ្លង10%សហរដ្ឋអាមេរិក8ករណីឆ្លង11%ប្រទេសអាល្លឺម៉ង់8ករណីឆ្លង12%ប្រទេសម៉ាឡេស៊ី8ករណីឆ្លង13%ប្រទេសវៀតណាម8ករណីឆ្លង14%ប្រទេសបារាំង6ករណីឆ្លង15%ប្រទេសអាមេរិកអារ៉ាប់រួម5ករណីឆ្លង16%ប្រទេសកាណាដា4ករណីឆ្លង17%ប្រទេសអឺឡង់ចាសសំទោអ៊ីតាលី2ករណីឆ្លង18%ចក្រភពអង់គ្លេស2ករណីឆ្លង19%ប្រទេសរុស្ស៊ី2ករណីឆ្លង20%ប្រទេសកម្ពុជា1ករណីឆ្លង21%ប្រទេសនេប៉ាល់1ករណីឆ្លង22%ប្រទេសហ្វីលីពីន2ករណីឆ្លងស្លាប់ម្នាក់23%ចាប្រទេសស្រីលង្កា1ករណីឆ្លង24%ប្រទេសឥណ្ឌា1ករណីឆ្លង25%ប្រទេសវ៉ង់ឡង់1ករណីឆ្លង26%ប្រទេសស៊ុយអែត1ករណីឆ្លង27%ប្រទេសអ៊ីស្ប៉ាញ1ករណីឆ្លងចាតួលេខខាងលើគឺគិតត្រឹមម៉ោង11:30នាទីព្រឹកថ្ងៃទី2ខែកុម្ភៈឆ្នាំ2020នេះចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា